នាលអាវុសោភិក្ខុផងទាំងឡាយហើយលោកបបួលគ្នាមកជំនុំនៅធម្មសភ័តសាលានេះតើស្ដីនៅពីអ្វីក៏មិនដោះឡើងចេញទៅកាន់ឋានលំនៅអាត្មាដើម្បីរកចម្រើនមេត្តាភាវនាប្រាថ្នាសម្បត្តិសួគ៌និងសម្បត្តិនិព្វានដល់ជាស្ថានបរមសុខបបួលអ្នកទាំងឡាយទីតីទីតីទៅឯទៅអស់ពីកកទាំងឡាយបង្គំប្រណម្យទូលថាសន្តិទេពវីបបិទ្ធព្រះដែលមានបុណ្យប្រសារាយមួយយើងខ្ញុំបបួលគ្នាមកជំនុំនៅធម្មសភ័តសាលានេះយើងមិនប្រដីអ្វីអំទេអត្តិភាពុរិស័ទទេឲ្យជាមន្ទិលនៅសាសនាព្រះអង្គឡើយយើងខ្ញុំប្រដីសរសើរតែអំពីបុណ្យសម្ភារៈបារមីវិសេសថ្លៃនៃព្រះអង្គពុទ្ធដីកាព្រះអង្គគង់នៅស្ងៀមវិញកើតមានពាក្យសម្រាប់ចោទជាសំណួរសួរថានាការព្រះដ៏មានបុណ្យព្រះអង្គមានព្រះពុទ្ធដីកាមួយព្រះអង្គហើយព្រះអង្គក៏បញ្ឈប់នៅព្រះពុទ្ធដីកានៅស្ងៀមរងើយកន្តើយធម៌ទេសនាព្រះអង្គចប់តែប៉ុណ្ណេះទេឬទៅមានពាក្យតបនៅចម្លើយឆ្លើយថាធម៌ទេសនារបស់ព្រះអង្គ84000បដមស្ថាននៅព្រះគម្ពីរការនឹងអស់ធម៌នោះងាយងាយមិនដឹងថាបើមិនអស់ធម៌ដោយមិនដឹងបានជាព្រះអង្គគង់នៅស្ងៀមរងើយកន្តើយឬមួយព្រះអង្គជឿថាទេព្រះអង្គឯណាចេះជឿព្រោះព្រះអង្គមានបារមី4អសង្ខ័យអធិអធិកណីនៅមហាសែនកាព្រះអង្គមិនចេះជិលឡើយថាអើយីបើព្រះអង្គមិនចេះជិលដូច្នេះតើព្រះអង្គគង់នៅស្ងៀមរងើយកន្តើយដោយមិនដឹងថាត្បិតព្រះអង្គចង់ឲ្យឆ្ងាយទូលាយនៅធម៌ទេសនារបស់ព្រះអង្គឯងនោះ។